បាទអូខេសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមធ្វើវីដេអូតពីវីដេអូមុនដែលជាជំនុំពោពីបងបងមួយដែលខ្ញុំបានចាំឈ្មោះអញ្ចឹងរបៀបធ្វើវីដេអូកុំឲ្យជាប់ logo ណាដែលយើងធ្វើវីដេអូជាលក្ខណៈថាដាក់រូបភាពតែមួយនៅលើបទចម្រៀងបទកុំឲ្យបាក់ដោចុះដោឡើងអញ្ចឹងវាមិនលំបាកទេខ្ញុំប្រើកម្មវិធី Khan Master ហើយកម្មវិធី Khan Master ទៀតសូមបងប្អូនកុំចូលទៅ download នៅក្នុង Play Store ឬក៏ App Store តែថាពេលដែលបងប្អូន download ចេញពី Play Store និង App Store វានឹងទាមទារឲ្យបងប្អូនបង់លុយបើមិនចង់ជាប់ logo ណាអញ្ចឹងបងប្អូនអាចចូលទៅ download នៅក្នុង Google ចូលទៅក្នុងអរញ្ញជ្រោមឬក៏ Firefox រួចចូលសេថា Khan Master ទៅឬក៏បងប្អូនអាចចូលទៅ download នៅក្នុង description របស់ខ្ញុំនៅខាង link ដែលខ្ញុំបានដាក់នៅនេះហើយបងប្អូន download ទៅតែខ្ញុំទុកនៅលើទីនេះហើយហើយបងប្អូន install នៅកាត់ទៅវាជាការស្រាច់អញ្ចឹងខ្ញុំសូមធ្វើការបើក Khan Master តែម្ដងចូលយកទំហំនេះមកត្រង់នេះខ្ញុំសូមលើកយករូបភាពណាមួយមកបង្ហាញចាស់រូបភាពមួយនេះចាស់រូបភាពមួយនេះឬបងប្អូនអាចទាញឲ្យវែងថារូបភាពមួយនេះវាតែមួយទេប៉ុន្តែយើងអាចទាញឲ្យវែងណាវែងហ្នឹងណាចង់បានប្រមាណនាទីបងប្អូនអាចទាញមកហ្នឹងឥឡូវចង់បាន3នាទីឬក៏4នាទីដាក់3នាទីឬក៏ប្រមាណនាទីអាចទាញមកអញ្ចឹងបានណាហើយកម្មវិធីនេះគឺអត់ជាប់ copyright ទេបន្តមកទៀតយើងចូលទៅ add បទចម្រៀងមកឬក៏យើងចង់ប្រីរូបភាពសិនរូបភាពដើម្បីឲ្យពេញណាពេញលើអេក្រង់តែម្ដងសាររូបភាពយើងអញ្ចឹងហើយដាក់ឲ្យពេញមកគឺបងប្អូនអាចចុចនៅកន្លែងនេះតោះមកអូខេតោះមកយើងចុចទៅកន្លែង add បទចម្រៀងមកហ្នឹងហើយតទៀតនេះយើងដាក់មកអូខេមែនបទចម្រៀងយើងនេះតែថាបាត់វិញវិញយើងអាចទាញរហូតដល់នេះតោះមកទីយើងអាចលេងលក្ខណៈ effect ហ្នឹងឬក៏អាចទាញបងប្អូនទាញចុចវាលើវាចុចអស់មកដល់តែមកទីនេះខ្លាញ់ណាយើងអាចអស់ខ្លីវិញមកស្មាតោះមកទីយើងដាក់សណាអូខេហើយចុចយកកន្លែង layout នេះវាដាក់សមកហើយជិះចេញចំណុចជើងនិកណានិកតែឧទាហរណ៍ចឹងនិកតែអូនមួយចឹងណាប៉ុន្តែបាត់ឈ្មោះមិនមែនទេនិកតែអូនមួយចេះមកតោះមកចុចអូខេមកនេះចុចអស់មកដាក់ទីណាមួយមកតោះមកទៀតយើងដាក់ចូលមកកន្លែងនេះពណ៌នេះដូចពណ៌តោះមកយើងអូខេគ្រីមកដូចពណ៌តោះនេះអស់ឡើងលើមកយើងដាក់ frame នេះសិនដាក់ frame ណាចុចបើកមកយើងដាក់ frame ពណ៌ក្រហមមកខ្ញុំចឹងមកនេះកាត់ត្រាច់នេះខ្ញុំសុំថតអូខេមកនេះហើយយើងអស់នេះមួយមកអស់វាវែងរហូតមកអស់វែងចឹងមកណាចឹងប៉ណ្ណឹងមក
តោះមកទីយើងដាក់ឲ្យអក្សរនឹងវាលោតចូលយើងជួយយកនេះ animation មកដើម្បីឲ្យវាលោតផុសចេញមកតោះមកទីយើងចង់អក្សរនឹងវិល all animation ហឹមអវិញ្ញាអក្សរញាក់ណាឲ្យដើម្បីអក្សរញាក់តាមច្បាប់ភ្លេងជួយយកមួយនឹងមកអូខេមកបើសិនមានបើមិនចាំបាច់ទេយើងជួយយកកន្លែងនេះមកដើម្បី save ទុកនេះជាកន្លែងនេះសំហុំដែលយើងយកដែលយកសំហុំប៉ុណ្ណេះមកអូខេមកតើមកជួយ expert ជាការស្រាច់អញ្ចឹងវីដេអូនេះគឺមានប៉ុណ្្នឹងទេបងប្អូនកុំភ្លេចជួយ like subscribe channel របស់ខ្ញុំបាទអ្នកមួយផងសូមអរគុណសូមជម្រាបលា